គឺវានៅក្នុងសន្តាននៃចិត្តរបស់យើងឯងហើយនៅក្នុងខ្លួនយើងនេះកាលណាយើងមិនបៀតបៀនគេមិនសម្លាប់មិនបំបាត់មិនប្រព្រឹត្តខុសប្រេយផ្សៃប្រពន្ធកូនអ្នកដតីមិនបៀតបៀនគេមិនលួចឆក់ប្លន់មិនជេរបចោលគេមិននិយាយកុហកពោតពោបោកប្រាស់ញុះញង់មិនមានអភិជាជាបាតៈអាហ្នឹងយើងដឹងតែសុកហ៎ដឹងតែបានបុណ្យណាបោះវាអត់មាននៅលើអ្នកណាឲ្យយើងទេអាបុណ្យហ្នឹងមិនមែនតើយើងលះទ្រពលះលុយទៅចំណាយបានយើងបានបុណ្យឯណាញោមអត់ទេណោគឺនៅលើខ្លួនយើងប្រព្រឹត្តល្អតាមរយៈទ្វាកាយទ្វាវិចារទ្វាចិត្តហ្នឹងឲ្យតែយើងហាត់ពុតលុតដំអប់រំបានល្អទៅបុណ្យកើតហ៎ហើយបើយឯងលះតលុយហើយមកដល់ផ្ទះវិញស្រាប់តែបិឈរជង្គង់ព្រលឹមឡើងលេងតអតនីទាននីនៅវត្តដល់ពេលចូលលោកអស់ពីលានតសពហាមួយហើយដល់មកដល់ផ្ទះអតនីទាននីនៅវត្តណាញឹមដាក់លោកដាក់អាចារ្យដល់មកដល់ផ្ទះអ្នកតនីគេអង្គុយកម្មចដៅចាំពីរអ្នកហើយនឹងខឹងអ្នកតនីគេទាំងព្រឹកនឹងស្បជេរគេពីក្រោយតអវល់កាច់អញមិនស្អាតស៊ីបាយផងមករទីអញទាំងព្រលឹមទៀតអានឹងបន់នៅណាញោមវាអត់មានបន់កើតបងហើយអញ្ចឹងអីតសិលតបន់នៅណាអត់ទេវានៅតែនឹងខ្លួនយើងនឹងកាលណាយើងមានបញ្ញាទៅយើងធ្វើអីក៏ចំណេញដែររស់នៅក៏យើងមានសេចក្តីសុខយើងធ្វើបុណ្យក៏វាចំណេញបុណ្យហើយកាលណាយើងអត់មានបញ្ញាហើយយើងធ្វើអីក៏ខាតដែរអញ្ចឹងបានជាដូនតាយើងមានទម្លាប់ល្អណាស់រាល់កម្មវិធីបុណ្យទាំងអស់តែងមានអាចារ្យបុយលធរឬប្រសងទេសនាដើម្បីអីដើម្បីឲ្យយើងយល់អំពីរបៀបនៃការបំពេញបុណ្យហ្នឹងថាតើយើងធ្វើបុណ្យរបៀបម៉េចបានបុណ្យច្រើនធ្វើបុណ្យរបៀបម៉េចវាមិនសូវបានបុណ្យធ្វើម៉េចវាត្រូវតាមពុទ្ធានុញ្ញាតពុទ្ធបញ្ញត្តិហើយធ្វើម៉េចវាមិនសូវត្រូវតាមពុទ្ធានុញ្ញាតពុទ្ធបញ្ញត្តិអញ្ចឹងយើងទាំងអស់គ្នាត្រូវខំប្រឹងចម្រើនទៅនឹងគុណធម៌និងសេចក្តីល្អក្នុងចិត្តជាអបនិស័យសម្រាប់ខ្លួនយើងទាំងអស់គ្នាផងណាញោមណាទៅមុខទៀតទៅយើងអត់មានអ្នកណាទីពឹងក្រៅអំពីបុណ្យកុសលនឹងហើយជាទីពឹងទាំងអស់គ្នាណាញោមអនុមោទនាហើយកូនចៅប្រុសស្រីទាំងអស់ភ្ញាក់រលឹករួបរួមគ្នាថែរក្សាយកចិត្តទុកដាក់ម្ដាយឪពុករបស់យើងអត់មានឲ្យម៉ែឲ្យយើងអាយុវែងនៅនឹងយើងស្រោចទឹកនឹងទេយើងចង់ស្រោចទឹកមួយឆ្នាំ20សាក៏ដោយប៉ុន្តែបើបាយអត់ឲ្យគាត់ហូបទៀងទាត់មកហើយអាសម្ដីសម្ដៅការដឹងគុណរលឹកគុណថែទាំផ្លូវចិត្តគាត់មិនល្អឲ្យគាត់ក្ដៅក្រហាយខឹងក្រោតចំពោះយើងព្រឹកល្ងាចទេទោះយើងស្រោចទឹកមួយឆ្នាំ100ដងក៏នៅតែគាត់អាយុអត់វែងដែរហើយបើស្រោចទឹកឲ្យអត់ឲ្យចំណីអាហារហូបចុកគាត់ឆ្ងាញ់ឆ្ងាញ់តាមពេលតាមវេលាត្រូវម៉ោងត្រូវពេលដល់គាត់ចាត់ទុកដាក់បាយទឹកនំចំណីត្រីសាច់លុយកាក់ប្រាក់កាសសម្ពុតអាវសាវស្បែកតុកអីសលៃមុខទៅដោះគោខាត់ទៅដោះគោរាវតែស្កសឈឺជាក្រៅរងាថ្ងៃសកោជាបារោគអត់យកចិត្តទុកដាក់ទាំងអស់ហ្នឹងទេចង់ស្រោចទឹកអាម៉េចក៏វាអត់វែងដែរពីព្រោះលោកអ្នកស្រោចហ្នឹងបើចេះស្រោចឲ្យគេវែងលោកមួយថ្ងៃថ្ងៃគួយចាក់ឲ្យតែខ្លួនឯងឥឡូវហ្នឹងព្រោះវាអត់មាននៅហ្នឹងទេហ្នឹងប៉ុន្តែមិនមែនថាអញ្ចឹងទៅលោកស្រោចទឹកព្រះបរិត្តហ្នឹងអត់តម្លៃមែនទេបរិត្តប្រែមកទៅរារាំងមានតម្លៃណាស់វាអាចជួយការពារពួកអរូបពួកភូតអីដែលបំរុងនឹងមកយោយាយីយាយតាទាំងអស់គ្នាហ្នឹងវាអាចឲ្យពួកអស់ហ្នឹងអត់ហ៊ានមកក្បែរព្រះបរិត្តហ្នឹងទេអំណាចនៃព្រះបរិត្តហ្នឹងណាហើយជួនកាលយើងជាពាក់ពៀវរាជាមួយគេពីអតីតមកគេបំរុងយកដល់ឃើញយើងចម្រើនសក្តិល្អយើងស្រាប់ព្រះបរិត្តយើងផ្សាយមេត្តាចិត្តផ្សាយបុណ្យកុសលឲ្យគេគេសប្បាយចិត្តគេត្រឡប់ទៅវិញអត់យកយើងទៅដោយអាយុវឌ្ឍនកម្មាអញ្ចឹងវាមិនមែនអត់ប្រយោជន៍ទេបើអាត្មាចង់និយាយពីអបច្ចុប្បន្នបើយើងក្រើនស្រោចទឹកបើយើងអត់យកចិត្តទុកដាក់ថែទាំគាត់ហើយចេះបន្ទោសថាចម្រើនបជនម៉ែកណានៅដល់អាយុខ្លីអីបើមិនអាយុខ្លីបើមួយឆ្នាំឯនាំគ្នាមកម្ដងហើយមកម្ដងនំប៉័ងឲ្យស្វិតតតាត់ង្គាមរឺតង្គាមរឺតអត់ជាតិបងហើយចេះបន្ទោសមិនមែនមកពីបុណ្យនេះមកពីយើងគ្រប់គ្នាហ្នឹងហើយមិនមែនមកពីលោកស្រោចទឹកហើយក៏មិនមែនមកពីបុណ្យដែរអានឹងចឹងអាត្មាបញ្ជាក់ថាចង់ឲ្យយាយតាម្ដាយពុកយើងអាយុវែងគឺថែរក្សាគាត់ទាំងផ្លូវចិត្តផ្លូវកាយយកចិត្តទុកដាក់ឲ្យល្អទាំងអស់គ្នាប៉ាយាយនឿនហើយតលែងអត្តវៈតានឿនហើយយាយវ៉ាតទេ
ដឹងតាកូនគេថែល្អហើយតានឿនហើយយាយវ៉ាត់នេះបងហើយយាយវ៉េតនឹងអើបើគេថែមិនល្អមែនសាច់ឈាមតានឿនបានមុំទំស្រស់ថ្លាអីម្លឹងទេញោមបងហ្នឹងកូនគេយកចិត្តទុកដាក់ហើយហ្នឹងគេយកចិត្តទុកដាក់ល្អហើយបានយើងមានសុខភាពល្អសាច់ឈាមស្រស់ថ្លាបណ្ដៃយើងប្រឹងទាំងអស់គ្នាទៀតកុំអោយហួសពេលតែកាលណាគាត់ណោហើយកុំចាំដល់មានលុយមកលើចេញពីតិចផ្ដាល់ហ្មងខ្ញុំចេញពីមាត់កូនចៅអ្នកខ្លះទាំងលោកគ្រូកណាពងកុនជាប់គ្រួសារកូនចៅកណាដែរចាំមើកណាធូធាបន្តិចរឹងដៃរឹងជើងបន្តិចទៅចាំកណាចាត់ចែងគាត់ធ្វើផ្ទះធ្វើអីឲ្យគាត់សំរុំនឹងអាកូនខ្លះគេថាចាំមើកូនកណាវាធំរឹងដៃរឹងជើងបន្តិចដូចគ្រូចាំមើកណាចាត់ចែងទៅគាត់ពីព្រោះឡូវញោអញ្ញេអញ្ញាខ្លាំងណាស់ចង់ដឹងគុណម៉ែឪក៏ដឹងគុណមិនកើតសិតទៅយល់ខុសទាំងអស់ញោមម្ដាយឪពុកនេះអត់ដែលទៀមទាពេលដែលយើងមានលុយហើយទៀមទាផលប្រយោជន៍អីមួយពីយើងទេញោមចំណាំមើចង់កូនឡើងជាអុកញ៉ាក៏ម្ដាយឪពុកទៀមទាចង់បានស្អីពីកូនដែរអ្វីដែលគាត់ចង់បានគឺភាពកក់ក្ដៅនិងសេចក្ដីស្រឡាញ់ដែលគាត់ដែលយើងផ្ដល់ឲ្យគាត់ហើយសេចក្ដីស្រឡាញ់និងភាពកក់ក្ដៅមានចំណាយលុយណាមានចាំបាច់មានពេលវេលាណាបើថាយើងនៅឆ្ងាយបាត់ដបងការឲ្យទៅនៅបាត់ដបងឬការឲ្យទៅនៅព្រៃវែងចោះឧទាហរណ៍អញ្ចឹងឬការឲ្យទៅនៅមណ្ឌលគិរីក៏ដោយក៏នៅតែយើងផ្ដល់សេចក្តីស្រឡាញ់និងភាពកក់ក្ដៅឲ្យគាត់បានដែរសម័យនេះមិនអញ្ចឹងណាយើងនឹកគាត់យើងតេទូរស័ព្ទដូចយើងតេរកសង្សារអញ្ចឹងហើយសង្សារយើងចេះតេផ្ដល់ភាពកក់ក្ដៅឲ្យគ្នាបានអាមួយនៅជើងអាមួយនៅត្បូងហើយចាំម៉ែយើងតេមិនក៏មិនបានអញ្ចឹងយើងតេទូរស័ព្ទមករកគាត់មកថ្ងៃតេតែ 3-4 ដងទៅប៉ះនិយាយថាអាណាតេញឹកញឹកអានឹងមិនសូវស្រួលប៉ុន្មានទេប៉ុន្តែបើអាញឹករាល់ថ្ងៃជាប្រចាំអានឹងអត់ចម្លែកអត់អីទេប៉ុន្តែបើអាកន្លះឆ្នាំតេមកម្ដងហើយផ្អែមខុសគេណាអានឹងមិនសូវស្រួលទេណានឹងអានឹងបែបមានរឿងអីតែមិនស្រួលធនាគារចិត្តដល់ថ្ងៃអីចឹងណាញុំវ៉ាត់នឹងញុំវ៉េតអឺចឹងយើងត្រូវដឹងចេះអឺផ្ដាល់ភាពកក់ក្ដៅនឹងសេចក្ដីស្រឡាញ់ឲ្យគាត់មិនចាំបាច់ពេលវេលាមិនចាំបាច់ទ្រាប់ធនទេនឹងហើយបើកូននៅចិត្តផ្ដាល់ភាពស្និទ្ធស្នាលកូនចៅហើយសំឡោសឡក់មកពេលអស់តែ3000លុយខ្មែរមកស្លោមកពេលអស់3000ទេត្រីឆ្អើតែ500នឹងឬ1000មកគុលក្រៃតិចមកម្ដែងតិចមកស្លឹកទីតិចមកណាអឺណែក្តាប់តឡាយតន្តិចមកស្លោសឡក់មួយឆ្នាំនឹងលើកជូនគាត់សពះអាញឹមអាញែមដាក់គាត់នឹងសបាយចិត្តអស់តោះសបាយជាងជ្រូកពេលសែនមួយប៉លៀនជាងទៀតអាពេលយើងសែនឆេងម៉េងជ្រូកមួយជាងម៉លៀនហ្នឹងអាហ្នឹងម៉ែអត់ដឹងសោះនឹងអោអត់ដឹងសោះបអញ្ចឹងយើងមកពេលអស់5000ឬ3000លុយខ្មែរតែយើងយកមកជូនគាត់លើកដៃសពះថ្វាយអង្គមអូយាយវ៉េតតានឿននេះបានកូនគេតិចទៀតគេថ្វាយអង្គមគេលុតជង្គង់គេវាន់ទាគេងូតទឹកគេដោះសាប៊ូនឹងគេសែងបត្យសិន3ជុំចាំមើតិចទៀតអញញឹមតាមស្រួលអាងាយអត់ស៊ីបាយទៀតនិយាយទៅសុបាយចិត្តមកលោកឃើញយាយខ្លះមកបនអត់ស៊ីបាយហ្មងនៅតែញឹមស្ញាច់ដាក់ភ្នៀវអញ្ចឹងសบายចិត្តគាត់នោះណាដូចថាតាំងពីកើតមកអត់ដែលឃើញកូនចេះថ្វាយអង្គមចេះទុនភ្លុនអញ្ចឹងសោះហ្នឹងហើយអីបើវាស៊ីបាយរាល់ថ្ងៃស៊ីបាយសើអង្គុយប៉ែនភ្នែនចុងថ្ងៃហ្នឹងក៏ដូចកូនអញដូចទុនអីទុនມັນទុនមិនបាចាដាក់ក្បាលមេគ្រូហៅរហូតហ្នឹងអត់ថ្វាយអង្គមម៉ែម្ដងទៅកូនថ្វាយអង្គមដោះម្ដងទៀតកូនម្ដងទៀតម្ដងទៀតអង្គុយឲ្យត្រង់ជួរលើកដៃឲ្យពោះតិចកូនលើកដៃពោះតិចអីចាចាអាចារ្យគេមិនជីហីមិនធ្វើតាមអាចារ្យអីប៉ាថ្ងៃរាល់ថ្ងៃមានដែលបានអញ្ចឹងណាបោះនឹងសំដីសំដៅអឺអើនឹងឆ្លើយជាមួយម៉ែជាមួយឪនេះនឹងហើយហើយដល់អញ្ចឹងទៅគាត់វាដូចរំភើពេកនេះអាតំណឹងអាត្មាឃើញអ្នកខ្លះចេះទៀតដូចតែគេពងសោយទឹកឲ្យម៉ែគេអញ្ចឹងនិយាយខ្លះឈរក្បែរនោះហូរទឹកភ្នែកមកហ្មងហើយអាត្មាយល់អារម្មណ៍យល់ទាំងនិយាយតានឿនហើយនិយាយវេតនេះសំណាងណាគេកូន6នាក់គេស្រោចទឹកឲ្យម៉ែគេល្អដល់ហើយកូនអញ2 10នាក់ដូចម្ដាយអាណាស្រោចទឹកឲ្យមកផ្ដិលតែអញ្ចឹងទឹកភ្នែកវាមហោ
ហ្នឹងហ่ะអញ្ចឹងកូនពិចារណាមើលអត់មានចំណាយអីសោះគ្រាន់តែធ្វើរឿងអញ្ចឹងអញ្ចឹងថ្ងៃហ្នឹងយើងចាត់ទុកថាចំណាយប៉ុន្តែថ្ងៃខ្លះយើងងូតទឹកឲ្យគាត់យើងដោះក្អែលឲ្យគាត់យើងផ្ដល់ភាពកក់ក្ដៅនិងសេចក្ដីស្រឡាញ់ដល់គាត់នឹងគឺគាត់សប្បាយចិត្តពន់ពេកណាស់ស្ទើររអអ្វីព្រៀបផ្ទឹមមិនបានទេឃើញទេអញ្ចឹងអាហ្នឹងហើយជារឿងដែលយើងទាំងអស់គ្នាត្រូវបំពេញខ្វះមិនបានមិនចាំបាច់ពេលវេលាមិនចាំបាច់យើងឡើងជាអុកញ៉ាមិនចាំបាច់ពេលយើងមានទ្រព្យទេគឺយើងផ្ដល់ភាពកក់ក្ដៅនិងសេចក្ដីស្រឡាញ់ឲ្យគាត់ទៅហើយតន់យើងនៅធ្វើទៅគាត់នៅមើលយើងឃើញហើយញោមចំណាំគ្រប់គ្នាអាកូនណាពេលម៉ែឪស្លាប់ទៅមកយំទៅធាក់ដីបោកខ្លួនខ្លាំងនឹងមានន័យថាអាកូននឹងផ្ដល់រឿងតែក្ដៅកាហាយឲ្យម៉ែឪហើយដល់ពេលគាត់ស្លាប់ទៅវាអត់តន់ដែលបានធ្វើល្អចំពោះម៉ែឪសោះណាអញ្ចឹងវាមានវិបដិសារីក្នុងជីវិតខ្លួនឯងអញ្ចឹងបានម៉ែចេះដើរផ្ដាំថាកុំឲ្យមានវិបដិសារីពេលដែលគាត់ស្លាប់ទៅបានយើងមកបោកខ្លួននឹងតនគាត់នៅរស់រៀនមានជីវិតហើយតានឿនហើយជីវិតនេះតែអាយុ60ជាងអញ្ចឹងបែបនៅ70 80ឆ្នាំទៀតមិនតាន់ទៅណាផងអញ្ចឹងយើងយកចិត្តទុកដាក់ជាមួយគាត់ទាំងអស់គ្នាណាកូនចៅសូមអនុមោទនាគាត់ផ្ដាំកូនចៅប្រុសស្រីនឹងរឿយរឿយអំពីការតបគុណមេដាបៃតាហ្នឹងគឺយើងតបគុណតនលោកនៅរស់រៀនមានជីវិតហើយមិនមែនតែក្រំងុយប្រាជ្ញឈួនតែជាអ្នកប្រាជ្ញខ្មែរទេតែព្រះសម្មាសម្ពុទ្ធនឹងក៏ព្រះអង្គសម្ដែងដាស់តឿនក្រើនរំលឹកយើងដែរដោយមាណពកំសត់ម្នាក់ញាតញោមធ្លាប់ស្ដាប់ហើយទៅធ្វើការស៊ីស្នួលគេបានប្រាក់បន្តិចមកសន្សំលុយប្រាក់បានប្រាក់បន្តិចទៅទិញជែកបានមួយស្និតរឿងវាវែងបាទអាត្មាលើកខ្លីចុះតែយើងដូចជាឧទាហរណ៍ក្រុមងុយប្រាយឈួនអីគាត់អាសាផ្ដាំដាស់តឿនក្រើនរំលឹកអប់រំដំណើរជីវិតប្រព្រឹត្តទៅរបស់កូនចៅប្រុសស្រីនឹងគាត់តែងផ្ដាំថានឹកគុណមេដាបៃតាតនគាត់នៅរស់រៀនមានជីវិតដោយពាក្យមួយគាត់ពោលថាម៉េចក្រំងុយគាត់ថាម៉េចគាត់ថាភូមិធរភូមិសក់មិនយ៉ាងភូមិបនទៅមុខកូនរមិនត្រូវមិនស្ដាប់វាចាទេសនាម៉ែឪច្រើនតែជាងអល់ផ្លូវប្រាប់កូនប្រុសស្រីតែកូនណាស់តែមិនដឹងច្រើនណាស់ទៅខឹងនឹងម៉ែឪស្រីតាមពិតគួរស្ដាប់សូសាប់សំដីលោកហើយគាត់បីគោរពបូជាដោយស្ដាប់ព្រះសង្ឃលំអត់អោនអង្គបង្គំវន្ទាប្រពុតដាក់ក្បួនបិឈួននាមេឈ្មោះថាពពាចាគ្រូខាងដើមយងវិញពាក្យគាត់ដាស់តឿនក្រើនរំលឹកថាកុំអោយភ្លេចម៉ែភ្លេចឪឲ្យកូនសម័យនេះជួនកាលតរអាភូមិចង់បានសេចក្តីសុខតរកលែងដតីឯណាឆ្ងាយអំពីណែណែមលុបដែលផ្ដល់សេចក្តីសុខឲ្យយើងដូចថ្មធ្លាប់បជាក់ថាបើយើងជ្រកក្រោមដើមឈើណាបើយើងចង់ឲ្យដើមឈើហ្នឹងនៅជាមលុបផ្ដល់ផ្លែផ្ដល់មលុបផ្ដល់ផ្កាឲ្យយើងខំប្រឹងដាក់ជីស្រោចទឹកធ្វើជើងយកចាត់ទុកដាក់ជាមួយដើមឈើហ្នឹងទៅដើមឈើហ្នឹងវានឹងរស់បានល្អហើយផ្ដល់ផ្លែផ្ដល់ស្លឹកឲ្យយើងជាមលុបឲ្យយើងត្រជាក់រហូតយ៉ាងណាយើងរស់នៅមលុបក្រោមមលុបម្ដាយឪពុករបស់យើងបើចង់ឲ្យម្ដាយឪពុករបស់យើងនៅគង់ជាមលុបដល់ត្រជាក់សម្រាប់ពួកយើងបានយូរអង្វែងតើយើងយកចាត់ទុកដាក់ជាមួយគាត់ដែរបើដើមឈើយើងស្រោចទឹកយើងដាក់ជីប៉ុន្តែយាយវេតហើយតានឿននេះមិនបាច់ស្រោចទឹកដាក់ជីទេគឺណៅបាយទឹកនំចំណីហ្នឹងឲ្យវាគ្រប់បើថាតាវេតចង់ខជើងជ្រូកខជើងជ្រូកទៅហើយបើយាយនឿនថាចង់បុកស្វាយបុកស្វាយមកហ្នឹងហ่ะអឺយើងរកអីឲ្យគាត់តាមតម្រូវការដែលគាត់ចង់បានអាហ្នឹងដឹងអាយុវែងឧបមាដូចយើងថែដើមឈើអញ្ចឹងណាហ្នឹងហ่ะអញ្ចឹងគាត់នឹងនៅជាមលុបដល់តិចសម្រាប់យើងអញ្ចឹងបានគេថាភូមិធរភូមិសក់ភូមិបនទៅមុខកូនរមិនត្រូវហ្នឹងមែនកូនខ្លះបានមន់ស្ងោមួយមិនមែនសំដៅរមែអូយរត់ទៅខ្ទមអ្នកតានោះហើយទៅដុតធូបចំតិតចំតងលោកតាអើយសុំកតុយលេខមួយលេខមកហើយទៅផ្សងព្រេងនឹងចាក់ឯងពាក់កណ្ដាលជីវិតអាខ្លះមិនដែលឃើញត្រូវមួយលេខទេបើនៅតែចាក់បងហើយនៅតែទៅសុំពីលោកតានោះ
ប៉អត់នឹកឃើញតែបើសុំយានឿនហើយតាវេតទេអើតាវេតហើយយានឿននេះអត់អើតានឿនហើយយាវេតហ្នឹងគឺអត់ចាំបាច់ផ្សងទេអត់ចាំបាច់ផ្សងថាអឺចាំមួយលេខពីរលេខអីមិនបាច់ទេបើថាចង់បានមន់យានឿនចាប់មន់ឲ្យតែឥឡូវនោះប៉ហើយបើថាចង់បានទាយតាវេតចាប់ទីឲ្យតែឥឡូវនោះហើយយាវេតចាប់ទីឲ្យតែឥឡូវនោះប៉នឹងអាមិនទេពីរនាក់ចេះច្រឡំឈ្មោះគ្នាញោមនឿនប្រុសហ៎អាចង់បានស្អីញោមនឿនហើយញោមវេតចាប់ឲ្យភ្លាមហើយបើថាអត់លុយបង់តុងទីនបង់ធនាគារញោមនឿនហើយញោមវេតនេះលេខលោកស្រែក្រោយផ្ទះឲ្យផ្លែតបាទញោមឃើញទេអត់មានចាំបាច់អង្គុយប្រាថ្នាទេព្រះនៅក្បែរខ្លួននេះអត់ដូចអ្នកតាក្រៅខ្លួនទេបើយើងវាច្រើនតែដើរទៅរកកន្លែងខុសអញ្ចឹងណាបានមន់បានចេញមកមានសម្ដៅមួយម៉ែអោរទៅខ្ទមអ្នកតាដោយអាត្មានិយាយមិញព្រះព្រះអង្គសម្ដែងរឿងមនុស្សកំសត់នឹងញោមទៅសន្សំលុយធ្វើការស៊ីឈ្នួលគេបានលុយបន្តិចមកទៅតែងចេកបានមួយស្និតដល់បានមួយស្និតមកនឹកឃើញព្រះញោមនឹងហើយនឹកឃើញព្រះនៅណាញោមព្រះណាកូនចៅបានចេកមួយស្និតនឹកឃើញព្រះណាហ៎គាត់នឹងមាននឹកព្រះនៅផ្ទះណាណោទៅនឹកឃើញព្រះពុទ្ធនៅយើងកាលហ្នឹងព្រះអង្គគង់ជាធរមាននៅឡើយគេនឹកឃើញអញស្ដាប់ធម៌ជ្រះថ្លានឹងព្រះអង្គណាស់អញ្ចឹងតាំងពីដើមមកដូចមិនដែលបានធ្វើបន់ឲ្យទានអីទេឥឡូវនឹងគិតណោបានជែកមួយស្និតនឹងគិតថាយកទៅថ្វាយព្រះអង្គនឹងអញ្ចឹងក៏កាន់ជែកមួយស្និតនឹងដើរសំដៅទៅរកព្រះហើយដល់ទៅដល់វត្តព្រះអង្គចង់ប្រោសមេនុកំសត់នឹងព្រោះព្រះអង្គដឹងនិស័យថាមានម្ដាយចាស់នៅជាមួយម្នាក់ហើយគ្រួសារនឹងក្រណាស់មកក្រុងអ្នកណាក៏ដឹងតែគាត់នឹងក្រដើរធ្វើស៊ីឈ្នួលគេសុំតង្កគេហូបទេហើយដល់ថ្ងៃហ្នឹងមានជែកមួយស្និតយកមកថ្វាយព្រះនេះព្រះដឹងច្បាស់ណាស់ដឹងច្បាស់ថាជែកមួយស្និតហ្នឹងគឺអត់ទាន់បានដល់ម៉ែទេព្រោះវាក្ររត់តបាយហូបមិនបានផងនោះអញ្ចឹងព្រះអង្គដឹងព្រះអង្គសួរថាមេនុបអ្នកឯងតទៅណាមកណាថាខ្ញុំព្រះអង្គធ្វើការស៊ីឈ្នួលគេបានប្រាក់បន្តិចបន្ទួចសំមកតែងបានជែកមួយស្និតនឹកឃើញព្រះអង្គយកមកប្រគេនព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គសួរហើយចុះអ្នកឯងមានបានថ្វាយព្រះនៅផ្ទះហើយនៅឯនេះអត់ដឹងយំអត់ដឹងថាព្រះនៅព្រះនៅឯណាព្រះរនឹកមកសទុះថាទេខ្ញុំព្រះអង្គដូចអត់មានយករូបប្រពុតឬយកព្រះឯណាទៅដាក់នៅលើហឹងក្នុងផ្ទះអីទេដោយអត់ដែលមានព្រះអង្គហេតថាគតថាមានប៉ិនព្រះអត់ទាន់ប្រាប់ថាម៉ែនឹងទេព្រះថាតថាគតថាមាននៅផ្ទះនឹងមានព្រះឥឡូវអ្នកឯងយួរចេកទៅផ្ទះវិញសិនយកទៅជូនព្រះញោមឲ្យដើរមកដល់ផ្ទះមករកព្រះញោមបាទហើយសំដូចក្រំងុយក៏ថាមែនហោមានហោព្រះមានឃើញណាញោមមកដល់ដើរសម្លឹងរកមើលលើហឹងរកមើលគៀនក្រងរកមើលក្បែរតសលើផ្ទះក្រោមផ្ទះលិចកើតជើងបងមើលទាំងអស់វាអត់ឃើញព្រះដល់ដើរចុះដើរឡើងអត់ជួព្រះនៅផ្ទះហ្នឹងត្រឡប់យកជែកហ្នឹងទៅវត្តវិញដល់ទៅដល់វត្តទៅថ្វាយអង្គមព្រះទៀតព្រះអង្គហើយខ្ញុំព្រះអង្គដើររកសពអស់ហើយនៅតែមិនឃើញព្រះបើមិនបាច់បើគេអូនាំលឺសូសំឡេងអាស្រូបចូលមិនបាច់ទេហ្នឹងទ្រាំក្តៅតិចប្រហែល2ម៉ោងអីចប់ហ្នឹងអឺណអត់បាន2ម៉ោងទេនិយាយបាទ30នាទីទេអឺនៅដំណើរទៅមុខច្រើនទៀតអឺណដល់ណាមិញណែហ្នឹងឲ្យយួរទៅវិញទៅដល់ទៅជួបព្រះ
ខ្មែរឥឡូវនឹងខួរក្បាលមិនប្រកែដូចមុនទេញោមពីមុនមកទេសនានិយាយ3 4រឿងចូលគ្នាក៏នៅតែអាត្មារកកន្លែងចប់ឃើញដែរឥឡូវនេះអត់ទេចោលគេលួចអស់ច្រើនណាបងអល់ថ្ងៃញាតិញោមការពារតែចោលក្រៅខ្លួនទេបើម្នាក់ម្នាក់អត់មាននរណាការពារអាចោលក្នុងខ្លួនទេចោលក្នុងខ្លួន3ធំធំពងឲ្យលួចយើងរាល់ថ្ងៃមានតែអ្នកណាដឹងអាចោលទី1ចោលជារីហើយយាយនេះចាក់តសោទ្វារទាំងហើយអាខ្លួនឯងចោលពងលួចរាល់ថ្ងៃអត់ដឹងគេពងលួចអើយាយនេះតានឿនហើយយាយវ៉េតនេះវិញគេពងលួចហ៎អាចោជារីមើលគេលួចណែប៉ិនយាយវ៉េតនេះសក់ខ្មៅក្រឹបបែបប្រហែលជាមួយទឹកលាបៃដងអីហ៎មើលតោះហ្នឹងអាចឹងអាចោជារីវាលួចញោមមើលណោះពីមុនមកសក់ឯងខ្មៅក្រឹបឥឡូវអាចោជារីវាលួចអាខ្មៅយកទៅទុកឯណាបាត់វាដាក់អសរជ្រុះមកឲ្យឯងវិញអាពីមុនមកផ្លូវជាតិលេខ32អាញឹមឆាច់មកនៅពេញមាត់ឥឡូវសើចឆ្ងាញ់សល់2សងខាងវាលួចទុកតាណាអស់30បាត់ញោមឃើញទេពីមុនមកស្បែកឯងអាលោងប្រិលឥឡូវអាចោជារីលួចអាស្បែកអាលោងយកទៅឯណាបាត់ដាក់តាអាជ្រួញមកឯងវិញញោមឃើញទេអោផត់ពីអាចោជារីតាអាចោព្យាធិអានេះវាលួចសុខភាពយើងមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចដល់ផត់ពីអាចោព្យាធិទៅអាមេចោធំជាងគេអានឹងផ្កាយ3ហ្នឹងហ្នឹងអាហ្នឹងចូលមកលួចទៅទាំងអស់មកបើអាចោក្រៅខ្លួននេះបើវាលួចម៉ូតូវាអស់តែម៉ូតូទេបើវាលួចកវលវាអស់តែកវលឯប៉ិនបើអាចោ3ក្នុងខ្លួនយើងនេះតើវាលួចទៅហើយអស់ហាលីងទាំងអស់បើຕົកចោលទាំងអស់មិនអញ្ចឹងឯងយំវ៉េតប៉ិនមានអ្នកណាដែលខ្លាចអាចោក្នុងខ្លួនវាគិតតែចោក្រៅខ្លួនចេញមកប៉ុនយេវ៉េតថ្ងៃហ្នឹងចាក់សោទូផងចាក់សោទ្វារផ្ទះផងទាញលបងបាត់ផងចងឆ្កែពីពីមុខទៀតហ្នឹងឯងខ្លាចតែចោក្រៅខ្លួនប៉ិនត្រូវភ្ញាក់រលឹកដល់ចោក្រៅក្នុងខ្លួនយើងពងលួចយើងរាល់ថ្ងៃដូចថ្មឯងពងលួចឃើញទេហ្នឹងឯងគេពងតថ្លៃបើគិតពីចំនួនវាគេពងតថ្លៃបើក៏មិនទាន់ត្រូវថ្លៃត្រូវថ្លៃយកទៅហ្នឹងឯងយាយយាយគេពងតថ្លៃហ្នឹងដូចដីអញ្ចឹងហើយលក់ឲ្យគេម្ដងមួយអាម្ដងមួយអាយាយខ្លះលក់ភ្នែកញោមខ្លះលក់ត្រចៀកញោមខ្លះលក់ចកេះញោមខ្លះលក់ជង្គង់ញោមខ្លះលក់សក់ញោមខ្លះលក់ស្បែកពងលក់ឲ្យគេហ្នឹងឯងលក់ហ៎អាចារ្យនេះលក់មិនដឹងអស់ប៉ុន្មានអាឲ្យទេបងនឹងណាលោកអស់ច្រើនណាអញ្ចឹងណតែនៅចុងក្រោយតែគេត្រូវថ្លៃវាយកទៅទាំងអស់នឹងឥឡូវយើងនៅលក់ម្ដងម្ដុំម្ដងម្ដុំម្ដងម្ដុំតែខូចកាពះមានតែយើងលក់កាពះឲ្យគេមួយតែខូចចកេះយើងលក់ចកេះឲ្យគេមួយខូចចង្គង់យើងលក់ចង្គង់ឲ្យគេមួយយល់យល់លោកនិយាយហ៎ញោមអាចុងក្រោយគឺទៅទាំងអស់អញ្ចឹងចូលមករឿងយើងហ៎អញ្ចឹងឡប់ទៅវត្តវិញសុសួរព្រះទូលព្រះបងហើយខ្ញុំព្រះអង្គណរកព្រះមិនឃើញទេព្រះអង្គរើពេញផ្ទះអស់ហើយអត់ឃើញព្រះថាព្រះនៅតែក្នុងផ្ទះហ្នឹងឯទៅម្ដងទៀតឃើញហ្នឹងទៅរកព្រះអត់ឃើញព្រះលោកចង់ប្រោអញ្ចឹងទៅក៏ត្រឡប់ទៅផ្ទះម្ដងទៀតដើរទៅចេះអង្គុយទៅដើរទៅឆ្ងល់ទៅព្រះកវីទៅក្បាលទេឯងមកជួបព្រះព្រះចេះតែដេញទៅរកព្រះឯណាទៀតព្រះអង្គមកជួបព្រះសមណគោដំព្រះអង្គជួបព្រះអង្គផ្ទាល់ហើយហើយព្រះអង្គចេះដេញទៅឲ្យរកព្រះនេះទៅរកព្រះឯណាទៀតឥឡូវហ្នឹងចេះកវីទៅក្បាលនឹកឃើញមិនសុកមិនសាប់ដល់ដើរទៅដើរមកវាអស់កន្លែងហងអង្គុយបិឈរជង្គង់ដើរចុះដើរឡើងដើរចុះដើរឡើងវាដាច់អាផ្លែចេកមួយផ្លែទៅវាដូចថាធម្មតាចេកញោមដូចចេកដំបងអីវាទុនកទៅងាប់ណាកាន់តែមិនស្រួលវាជ្រុះអស់ហើយដល់ដើរចុះ3 4 10ត្រឡប់ហើយដល់វាធ្លាក់ចេកមួយផ្លែទៅហុចអាចេកនឹងឲ្យធម្មតាទៅម្ដាយពុកអង្គុយលេបទឹកមាត់ទឹកវែនឹងអត់ហ៊ានសុំគេឬសោះគេយកទៅវត្តនោះយាយហ្នឹងហ่ะអញ្ចឹងអត់ហ៊ានសុំទេឬកូនយកទៅប្រគេនព្រះនោះអញ្ចឹងមានតែហ៊ានសុំកូនអីដល់វាដាច់មួយហើយយាយនេះថាអូនចោចេកដាច់មួយហើយកូនខ្លួនឯងបើមិនទាន់បានប្រគេនព្រះទេអាដាច់នឹងឲ្យម៉ែមកកូនហ្នឹងកូនហ្នឹងក៏ថាអើចឹងម៉ែឯងហូបទៅដាច់មួយហ្នឹងដល់ហើយដូចថារហូតវាមិនឃើញទៅវត្តម្ដងទៀតឡប់ទៅម្ដងទៀតព្រះឃើញចេកបាត់មួយហ៎
អត់ទទួលប៉ុន្តែសម្លឹងបាត់ដឹងបាត់ចេកទៀតហ្នឹងព្រះអង្គសម្លឹងមើលឃើញបាត់ចេកមួយសួរអឺហើយចុះណោះមិនឲ្យរកព្រះឃើញនឹងព្រះអង្គឲ្យរកមិនឃើញទេហើយចុះចេកមួយវាដាច់ទៅណាថាចេកហ្នឹងវាយួរចុះយួរឡើងរកព្រះមិនឃើញឡើយវាដាច់មួយមិនដឹងទៅណាហុចឲ្យម៉ែម៉ែគាត់សុំឲ្យម៉ែទៅព្រះអង្គបានព្រះសម្មាសម្ពុទ្ធមកអង្គុយមកអញ្ចឹងតថាគតចង់ឲ្យទៅរកព្រះហ្នឹងគឺម្ដាយរបស់មនុស្សឯងនឹងហើយចៅកំសត់ឯងនឹងហើយណោអឺមិនមានព្រះឯណាប្រសើរស្មើនឹងព្រះគឺម្ដាយឪពុកយើងនឹងទៀតទេកុំឲ្យរំលងគុណអញ្ចឹងថ្ងៃក្រោយកូនឯងណោចៅឯងណោមុននឹងមកគោរពព្រះសំពះប្រសងនៅខាងក្រៅផ្ទះកូនឯងត្រូវគោរពព្រះសំពះប្រសងនៅក្នុងផ្ទះជាមុនសិនពីព្រោះអីពីព្រោះប្រពុតគ្រប់ព្រះអង្គលោកតាំងនាមម្ដាយឪពុកនេះថាជាព្រះព្រំផងថាជាពុទ្ធទេវាផងថាជាអរណិយបុគ្គលផងថាជាអាចារ្យខាងដើមផងហ្នឹងអរណិយបុគ្គលផងជាពុទ្ធទេវាផងជាអាចារ្យខាងដើមផងនិងជាព្រះព្រំផងម៉ែឪនេះព្រះលោកតាំងឈ្មោះឲ្យ4ណាញោមដែលហៅថាជាព្រះព្រំមកពីម៉ែឪមានព្រំវិរធម៌4លើកូនដែលហៅថាពុទ្ធទេវាមកពីម៉ែឪបកើតកូនមកចិញ្ចឹមកូនដល់បច្ច័យ4សង្គ្រោះកូននៃសង្ឃធម៌5ហាក់បីដូចជាទេវតានៅក្នុងផ្ទះដែលហៅថាអាចារ្យខាងដើមមកពីម៉ែឪនឹងពង្រៀនពាក្យបាទចាស់ខ្ញុំណាគួសមនឹងមុនគ្រូនៅខាងក្រៅបានគេហៅថាអាចារ្យខាងដើមហើយដែលគេហៅថាអរណិយបុគ្គលដែលកូនគួរគោរពមកពីម្ដាយឪពុកនឹងចិញ្ចឹមកូនដល់បច្ច័យ4សង្គ្រោះកូននៃសង្ឃធម៌5និងក្របសង្កត់កូនដល់ព្រហ្មវិរធម៌4ចឹងបានគេឲ្យឈ្មោះហៅថាព្រះព្រំថាអរណិយបុគ្គលដែលកូនគួរគោរពគួរប្រតិបត្តិនឹងគួរបូជាគួរក្រាបសំពះអេតើនឿននេះដូណោមើលទៅសាច់ដូចមំតំប៉ិនឈឺច្រើនណាអរឹងជើងអឺនឹងមកមើលទៅថាដូចមំហើយសាច់ហ្នឹងដូចមិនងាយឈឺទេឥឡូវដូចរៀងតុនជាងម៉ាទៀតដល់ឲ្យចឹងព្រះថានឹងចៅមនុស្សឯងមិនចាំបិចទៅរកព្រះឯណាឆ្ងាយទីតីក្រៅអំពីព្រះក្បែរខ្លួនទេអញ្ចឹងបងវ៉ែមកខ្លួនយើងទាំងអស់គ្នាវិញជាគតិសម្រាប់យើងត្រូវពិចារណាមុនពេលយើងទៅវត្តខែមនសន្តរដូវក៏ដោយចូលឆ្នាំជុំបិណ្ឌកឋិនទានឬក៏ណណណណថ្ងៃសិលក្តីថ្ងៃឧបោសថសិលក្តីបនិកឃើញប្រសង់នឹកឃើញវត្តចង់ធ្វើបន់ឲ្យទានបើថាស្លដាំឲ្យដួសដាក់ស្រាក់ទុកប្រគេនលោកនឹងកំអាលទៅលោកទុកម្ដុំទៅហើយយើងបែកចែកមកម្ដាយឪពុករបស់យើងម្ដុំមកមកកូនចៅយើងមកចំណែកមកប៉ិនដួសសម្រាប់លោកនឹងមុនទៅហើយនឹងទុកមកចំណែកសម្រាប់លោកទៅហើយសល់ប្រមាណយើងបែងចែកមកគ្រួសារម្ដាយឪពុកមីងមីរបស់យើងរួចចប់សពគ្រប់អស់ចាំយើងនាំគ្នាសម្ដៅទៅវត្តកុំឲ្យបានស្អីបន្តិចសម្ដៅរកទៅទៅលោកបើដូចយាយខ្លះលេងលហុងមកផ្លែនោះកូនមកពីម្ពិញអត់ឲ្យបេះទៀតហ្នឹងហើយកុំទុកក្នុងចិត្តថាទុំប្រគេនចៅអធិការមកដល់ពេលទុំទៅអាសម្លកកោក៏អត់ហ៊ានស្លដែរលហុងមកផ្លែដល់ទុំបេះឆ្វាច់បតុមអាតានេះលេបទឹកមាត់ចង្អត់ប្តីកុំឲ្យស៊ីទេហ្នឹងហើយដល់ពេលទុំសម្ដៅទៅតែចៅអធិការដល់ចៅអធិការនេះទៅដល់វត្តប្រាប់លោកគ្រូថាអាហ្នឹងលហុងធម្មជាតិណាអត់មានគីមីទេកណ្ដាអត់មានតិញទេដើមក្រោយផ្ទះក្បែរពីងទឹកហ្នឹងលោកនេះលឺសូអាធម្មជាតិអឺយាយឯងពុះមកពុះឆ្វាច់លោកយកជាភាចោកឆ្វោកយាយនេះអង្គុយលេបទឹកមាត់ហ្នឹងហើយដល់លោកថាឆ្ងាញ់ណាស់ឆ្ងាញ់ណាស់អស់លេងទៅយាយនេះហ្នឹងហើយដឹកគុណធម្មជាតិប៉ះឯងលេបទឹកមាត់ចង់ងាប់អត់បានមួយម៉ាត់ទេហ្នឹងអត់ចឹងទេប៉ុនគេអត់ធ្វើចឹងទេណោបើលហុងមកផ្លែគេពុះមកចំហៀងទុកសម្រាប់ខ្លួនយើងនឹងសម្រាប់ខ្លួនយើងហើយមកចំហៀងទៀតចាំយើងចាត់ចែងទៅលោក
ឧបមាដោយកូនគេផ្ញើមក1,000,000 950,000ទុកសម្រាប់ខ្លួនយើងដកតែ50,000គឺ 5% សម្រាប់យើងធ្វើបុណ្យសន្សំទុកទៅលោកខាងមុខទៀតកុំឲ្យវាអស់អាលីងពីខ្លួនហ្នឹងហ្នឹងអ្នកមានបញ្ញាគេធ្វើបុណ្យអញ្ចឹងណាយាយណាមកឃើញខ្មែរយើងចិត្តធំហ៎អឺកាទៀវមួយចានអត់ហ៊ានស៊ីទេ 5,000 ហ្នឹងទៅដល់ផ្សារដើមកាលើនឹងបើទៅផ្សារម្ដងសួរគេកាទៀវមួយចានប៉ុន្មានមានៀង 5,000 នំបចុកមួយចានប៉ុន្មាន 7,000 យាយឡើងថ្លៃតិចឥឡូវគ្រឿងក្រៅវាឡើងថ្លៃហើយនំគ្រក់ហ្នឹងមួយចានប៉ុន្មានតែ6,000មួយចាន6 5,000 6,000 7,000អត់ហ៊ានស៊ីទេខ្ចប់លុយជាជប៉ុនមកផ្ទះវិញតែបើអាចារ្យដាក់ប្រក្រាមប្រកាសថាសតសពហៀ1 2លានឬ3លានយាយនឹងឆ្លើយឈ្មោះមុនគេភឺហ្មងហ្នឹងហើយអានឹងហើយដែលគេហៅថាធ្វើបនខ្វះបញ្ញាគេអត់ធ្វើអញ្ចឹងទេយាយបននឹងគឺតែដូចថ្មអីហួសពេលអស់ហើយឃើញទេចង់យើងមានស្អីក៏ដោយយើងចង់ឲ្យគាត់អីចង់ជូនអីដល់គាត់ក៏វាហួសពេលដែរអញ្ចឹងយើងកុំឲ្យហួសពេលទាំងអស់គ្នាសូមអនុមោទនាអើតកងយកអបិនព្រះគុណថ្លៃសំនិមន្តប្រទេសនាអង្គក្រងអនុមោទនា